បាទតើនេះគោរពនឹងជម្រាបសួរបាទសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាតោះ OK បងប្អូនយើងទាំងគ្នាស្វាគមន៍សាជាថ្មីបងប្អូនចូលមកកាន់ការឲ្យដឹងតម្រុយឆ្នោតវៀតណាមបាទសម្រាប់ថ្ងៃថ្មីថ្ងៃទី9ខែ12និងឆ្នាំ2025ទាំងអស់គ្នាប៉ុណ្ណេះតោះតោះ OK បងប្អូនទាំងគ្នាបាទអញ្ចឹងមុននឹងចូលទៅដល់តម្រុយថ្ងៃទី9 admin ក៏សូមដូចជាបងប្អូនយើងកុំភ្លេចដូចជាចុចចុច like មេដៃបងប្អូនហើយក៏ដូចជាបងប្អូនយើងថ្មីថ្មីនឹងហើយកុំភ្លេចដូចជាចុចជើឬក៏ចុច subscribe channel admin ម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្តដល់ admin ហើយក៏ដូចជាការតាមដាននៅតម្រុយក៏ដូចជាលទ្ធផលប្រចាំថ្ងៃពី channel របស់ admin ទាំងអស់គ្នាផងដែរតោះតោះ OK បងប្អូនទាំងគ្នាបាទអញ្ចឹង admin មានន័យតែផ្ទៀងផ្ទាត់តម្រុយទេដោយសារតែថ្ងៃទី8ខ្ញុំមិនបានចេញឲ្យទេហ្នឹងហើយខ្ញុំចេញតម្រុយបងប្អូនយើងបាននៅក្នុង live channel ធំទេហើយតម្រុយក្នុង live channel ធំគឺយើងចូលចប់ម៉ោង6ដល់12គ្រាប់អ្នកគ្នាហ្នឹងហើយ admin ឲ្យ19:59លេខវាមកចំ2គ្រាប់របស់ A ណាតែដល់បងប្អូនយើងចូលមើលក្នុង live អ្នកគ្នាចូលមើលក្នុង live បានបងប្អូនយើងឃើញតម្រុយបាទបងប្អូនយើងមើលក្នុង channel មានតែបានចេញឲ្យទេជាវីដេអូអត់មានតែបានចេញឲ្យបងប្អូនយើងទេតោះ OK បងប្អូនយើងទាំងគ្នាបាទអញ្ចឹងដើម្បីកុំឲ្យបងប្អូនយើងខាត់ពេលវេលាយូរបាទយើងចូលទៅយកជាមួយនឹងតម្រុយលេខថ្ងៃទី9តែម្ដងទៅអ្នកគ្នាបាទកុំឲ្យបងប្អូនយើងខាត់ពេលវេលាយូរតោះបាទអញ្ចឹងមុននឹងចូលទៅដល់តម្រុយថ្ងៃទី9 admin សូមបញ្ជាក់បងប្អូនយើងមួយសម្រាប់តម្រុយគឺលេងតែ2ពេលទេហ្នឹងហើយយើងលេងតែម៉ោង4ហើយនិងម៉ោង6ទេហើយសម្រាប់តម្រុយបើសិនជាបងប្អូនយើងលេងម៉ោង4អត់ចូលអ្នកគ្នាអាចបន្តយកទៅលេងដល់ម៉ោង6បានតែបើថាបងប្អូនយើងលេងម៉ោង4ចុះហើយនឹងម៉ោង6អ្នកគ្នាមិនលេងទេទេហ្នឹងហើយឬក៏បើបងប្អូនយើងលេងមិនលេងខ្លាំងពេកទេហ្នឹងហើយលេងម៉ោងមុំទៅក៏បាននេះថាតម្រុយបើចូលម៉ោង4ហើយម៉ោង6អត់សឹមមកទេតោះ OK បងប្អូនទាំងគ្នាមកចឹងមានបញ្ជាក់តែប៉ុណ្្នឹងទេយើងចូលទៅយកជាមួយនឹងតម្រុយរបស់យើងតែម្ដងទៅតោះអឺអូខ្ទង់នេះគ្នាខែអូខ្ទង់នេះ admin មានខ្ទង់5ហើយមកគ្រប់ទៀត admin មានខ្ទង់9ហ្នឹងឯងលេខមួយរយៈនេះវាចាដែរដែរច្រើនអ្នកគ្នាអញ្ចឹង admin អាចនឹងកាត់លេខឲ្យបងប្អូនយើងលេខដែរដែរខ្លះអ្នកគ្នាដូចបងប្អូនយើងដឹងហើយមួយរយៈនេះគឺយើងចូលគ្រាប់អូសសុតហ្មងហើយបើអាតម្រុយថ្ងៃទី7វិញគឺយើងចូលគ្រាប់អូផងយើងចូលឲ្យត្រង់ម៉ោង6ហងហ្នឹងហើយសម្រាប់ថ្ងៃទី7បងប្អូនយើងអាចទៅពិនិត្យមើលដោយខ្លួនឯងបានយើងចូលដូចជាចូល31ប៉ុស្តិ៍ A ម៉ោង6អ្នកគ្នាហ្នឹងហើយតោះលេខទូអ្នកគ្នាបាទលេខទូខ្ញុំមាន56 91 15និងមកគ្រប់ទៀត69តោះបាទលេខទូមាន4គ្រាប់ឯងអ្នកគ្នា56 91 15 69ហើយបងប្អូនយើងទៅលេងអាចលេងត្រង់គុណត្រឡប់ទៅនឹងលេខទូចឹងណាបាទ56គុណ65 91គុណ19 15គុណ51និង69គុណ96អ្នកគ្នាបើយើងលេខបាន4ប៉ុនអ្នកគ្នាហ្នឹងហើយឬក៏បងប្អូនយើងលេងទាំងប៉ោះក៏បានដែរបើបងប្អូនយើងចង់យកទៅលេងទាំងប៉ោះអ្នកគ្នាតោះ OK បងប្អូនគ្នាសម្រាប់លេខធំមិនមានមានតែមួយគ្រាប់ទេហ្នឹងហើយខ្ញុំឲ្យតែ691តោះអឺលេខធំមិនមានមានតែមួយគ្រាប់ហ្នឹងទេតោះ OK បងប្អូនគ្នាសម្រាប់ថ្ងៃទី9ខែ12អត់មានមានតែប៉ុណ្្នឹងទេអូខ្ទង់យើងមាន5យើងមាន9អូបាន4ប៉ុស្ប៉ុ A B C D ហើយប៉ុស្តិ៍ដែល admin ណែនាំឲ្យបងប្អូនយើងអូសលេងគឺប៉ុស្តិ៍ B ប៉ុស្តិ៍ D លេខទីយើងមាន56 91 15 69អ្នកគ្នាអាចចាក់ត្រង់ត្រឡប់បានហើយលេខធំយើងមាន691បងប្អូនអាចចាក់ត្រង់គុណត្រឡប់បានដូចគ្នាបើចឹងបងប្អូនខ្ញុំពេញចិត្តអ្នកគ្នាអាចយកទៅលេងមែនហើយបើបងប្អូនយើងអត់ស្រឡាញ់អត់ពេញចិត្តអ្នកគ្នាលេងលេខខ្លួនឯងចង់ហ្នឹងហើយអត់មានអត់ខំអត់ជំរុញទេសារតម្រុយគឺជាតម្រុយតម្រុយមិនមានលទ្ធផលទេអ្នកគ្នាវាមានថ្ងៃជីងចំហើយក៏វាមានថ្ងៃអត់តាមនឹងដែរបើចឹងចាប់ជួបគ្នាមួយ admin ធំនឹងទៀតថ្ងៃទី10ខែ12 2025អញ្ចឹង admin សូមអរគុណសូមជម្រាបលា bye bye បងប្អូនទាំងគ្នាបាទ។